ព្រះជីវប្រវត្តិរបស់ព្រះមហាវិមលធម្មរដ្ឋថោងគណៈមហានិកាយព្រះអង្គប្រសូតនៅថ្ងៃប្រហោះមក13កើតខែចេតឆ្នាំកុលចត្វាស័កពុទ្ធសករាជ2405គ្រិស្តសករាជ1862នៅភូមិកំពង់ផែក្រុងភ្នំពេញបច្ចុប្បន្នស្ថិតនៅខណ្ឌដូនពេញសង្កាត់ទន្លេបាសាក់ឪពុកឈ្មោះរតមានគោរមងារជាអង្គញាពិភក្ដីវាទីអ្នកម្ដាយឈ្មោះខៅអាយុ17ឆ្នាំបានបួសជាសាមណេរនៅក្នុងសំណាក់សម្ដេចព្រះមហាសង្ឃរាជទៀងជាឧបជានុវត្តឧណាឡោមក្រុងភ្នំពេញសាមណេររូបនេះបានសិក្សាភាសាបាលីនិងព្រះត្រៃបិដកពីព្រះឧបជានិងលោកអង្គញាសទ្ធមេធារេតរនជាដើមហើយបានធ្វើជាអាចារ្យបង្រៀនភាសាបាលីតាំងពីសាមណេរអាយុ21បានឧបសម្បទាជាភិក្ខុនៅវត្តឧណាឡោមក្នុងឆ្នាំមមីចត្វាស័កពុទ្ធសករាជ2426គ្រិស្តសករាជ1883ដែលព្រះមហាសង្ឃរាជទៀងជាព្រះឧបជាព្រះជន្ម41ឆ្នាំដោយមានបំណងចង់បានសិស្សដាចារ្យភាសាបាលីនៃព្រះត្រៃបិដកអក្សរសាស្ត្រខ្មែរពីប្រទេសសៀមដើម្បីយកមកតម្កល់ទុកនៅប្រទេសខ្មែរលោកបានសុំអនុញ្ញាតអំពីព្រះឧបជានិមន្តតាមផ្លូវទឹកខ្លះផ្លូវគោកខ្លះអស់ជាច្រើនថ្ងៃទៅដល់ប្រទេសសៀមគង់នៅវត្តចក្រវត្តរាជាវាក្រុងបាងកកនឹងបានទំនុកបំរុងពីឥស្សរជនទាំងឡាយមានព្រះយុវត្តិកាយុវត្តនិកានិងក្រុមព្រះទម្រង់រាជានុភាពជាដើមគង់នៅអស់12ខែទើបត្រឡប់អំពីបាងកកមកវិញមកដល់ខេត្តបាត់ដំបងតាមសម្បត្តិមួយច្បាប់របស់ព្រះចៅក្រុងសៀមហើយនិមន្តមកដល់ក្រុងភ្នំពេញបាននាំទាំងគម្ពីរដីកាផ្សេងៗជាច្រើនមកជាមួយផងសមណសដែលលោកបានទទួលកណ្គ្រិស្តសករាជ1890ព្រះអង្គបានទទួលឋានៈជាព្រះគ្រូសង្ឃសថាបន្តមកជាបាលាត់សង្ឃវិជ្ជាគ្រិស្តសករាជ1903ព្រះករុណាព្រះបាទសម្តេចនរោត្តមព្រះរាជទានជារាជាគណៈជាព្រះមហាវិមលធម្មរឿងលួងគ្រិស្តសករាជ1914ព្រះករុណាព្រះបាទស៊ីសុវត្ថិតែងតាំងចាងវាងសាលាបាលីចន់ខ្ពស់ក្រុងភ្នំពេញតមករាជការតែងតាំងលោកជាក្រុមជំនុំសពវចនាធិបាយខ្មែរគ្រឿងអិសរិយយុសដែលទទួលបានមុនីសារផាន់នៅថ្ងៃទី29ខែសីហាឆ្នាំ1905មេដាយមាសនៅថ្ងៃ19កុម្ភៈ1917អាវកសេរដាកាដេមីនៅថ្ងៃ30ខែមិថុនាឆ្នាំ1920ភាសាសាសដែលព្រះអង្គចេះចំណេះវិជារបស់
លោកគឺភាសាបាលីអសរនិងភាសាសៀមអសរនិងភាសាឡាវស្ទាត់ជំនាញដូចជាភាសាខ្មែរហើយអសរភូមាលង្កាមើលសរសេរយកជាការបានជាស្នាមប្រហោះដែលបាននិពន្ធមានអនាគារយវិន័យបព្វជាខន្តកៈសង្ខេបឧបោសថកាលាមសោតបរាភវសោតអការាភិធានស័ព្ទគម្ពីរវុទ្ធោទ័យអរិយសច្ចៈព្រះមហាវិមលធម្មថោងជាអ្នកប្រាជ្ញមួយរូបដែលមានព្រះតីទុកដាក់បំផុតនៅក្នុងការពង្រីកព្រះពុទ្ធសាសនានិងអក្សរសាស្ត្រខ្មែរឲ្យមានការអភិវឌ្ឍតាំងសម័យព្រះជន្មគម្រប65ព្រះវស្សាព្រះអង្គមានអាពាធជាទម្ងន់រយៈពេល15ថ្ងៃក៏អនិច្ចធម្មនិងវេលារាត្រីរំលងអត្រាម៉ោង12និង10នាទីម៉ោង2និង10នាទីនៅថ្ងៃអង្គារ4កើតខែអាសាឍឆ្នាំថោះនៅពស្សពុទ្ធសករាជ4470ត្រូវនឹងថ្ងៃទី2ខែសីហាឆ្នាំ1927នៅមហាកុដិរបស់លោកក្នុងវត្តអូណាឡោម